ការពីម្សិលមិញពួកយើងបានចូលរួមកម្មវិធីជួបជុំអាហារពេលល្ងាចដើម្បីអបអរការបើកដំណើរការ10ឆ្នាំរបស់មន្ទីរពេទ្យកម្ពុជា FCC ដែលជាអ្នកឯកទេសព្យាបាលការលំបាកមានកូនតាមរយៈបច្ចេកវិទ្យាទំនើបនិងក្រុមគ្រូពេទ្យឯកទេសក្នុងកម្មវិធីមានការសម្ដែងរបាំត្រុដិការចាក់បញ្ចាំងរឿងខ្លីការចាប់ឆ្នោតផ្សងសំណាងសំខាន់មានម្ហូបឆ្ងាញ់បរិយាកាសល្អអារម្មណ៍ល្អហ្មងចាជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះសូមធ្វើកុំមុំកន្លោះហើយណាផ្ញើបោះស្បាយនៅម៉ាក់ដោយសារយើងចូលរួមកម្មវិធី Appreciation Dinner នៅឯ Hyatt Regency ភ្នំពេញបងប្អូនមកដល់មុនម៉ោងបានជួបជាមួយនឹងពេជ្រហើយនឹងបងក្រុមការងារពួកគាត់រស់រាយមែនតើ So welcome យើងហ្មងធ្វើឲ្យយើងមានអារម្មណ៍ថាសប្បាយបន្ទាប់ពីបានឈរសំណេះសំណាលគ្នាអស់មកសទូពួកយើងក៏បានចូលមកខាងក្នុងអញ្ចឹងយើងធ្វើការចុះឈ្មោះបន្ទាប់មកកន្លែងនេះគេមានជា backdrop ហើយ photo boothអញ្ចឹងគឺចោលអត់បានទេគឺត្រូវតែថតប្លង់មានប្រហែលចូលប៉ុណ្ណឹងបងប្អូនហើយ photo booth គាត់ថ្ងៃនេះខ្ញុំសូមសរសើរហ្មងឡើងច្បាស់សូម្បីតែ print ចេញមកអត់មានបែកមានអីទេស្អាតមែនតើហ្មងលើការឲ្យបងធុរាគាត់មកដល់អញ្ចឹងយើងក៏ថតរូបជាមួយការម្ដងទៀតហើយមិនដឹងថៃទេថ្ងៃនេះគឺមានរឿងសើចរហូតហ្មងគិតថាបានចូលទៅខាងក្នុងហើយប៉ុន្តែឥឡូវឡែនដាមកអញ្ចឹងថតជាមួយឡែនដាមួយទៀតបន្ទាប់មកយើងក៏សម្រេចសម្រួលគ្នាថាចូលទៅខាងក្នុងដើម្បីចូលតុព្រោះអីតិចទៀតដល់ម៉ោងកម្មវិធីគេចាប់ផ្ដើមហើយពួកយើងចូលតុហើយមុនកម្មវិធីចាប់ផ្ដើមហ្នឹងគេក៏មានចាក់ជា slide show របស់បងដែលគាត់មកទទួលសេវាកម្មនៅពេទ្យហ្នឹងហើយឃើញថាកូនពួកគាត់គឺ cute ហើយមានសុខភាពល្អមែនតើខ្ញុំគ្រាន់តែឃើញហើយនឹងឃើញ baby ដែលពួកគាត់នាំទៅគឺខ្ញុំមានអារម្មណ៍រំភើបមែនតើហ្មងកន្លែងនេះញ៉ាំគ្នាមួយបងលេងទេឈៀទឹកសុទ្ធទេណាប៉ុន្តែមិត្តភ័ក្តិនៅជុំវិញខ្លួនចេះថា case អត់ឲ្យចា case មួយមែនឥឡូវ MC cute របស់យើងគឺគាត់បានធ្វើការបើកកម្មវិធីហើយតិចទៀតហ្នឹងគេនឹងមានជាការ perform របាំត្រុដិបងប្អូនសម្ដែងរបាំត្រុដិឲ្យយើងមើលពួកអីចិត្តចូលឆ្នាំខ្មែរហើយតាមពិតជារៀងរាល់ឆ្នាំនៅចុងខែ3ដើមខែ4ហ្នឹងខ្ញុំតែងតែឃើញរបាំត្រុដិហ្នឹងនៅសាថ្មីនៅតាមផ្លូវអីអញ្ចឹងប៉ុន្តែខ្ញុំពិតជាខ្វះចន្លោះនៅចំណុចមួយដែលខ្ញុំអត់ដឹងថាតើអត្ថន័យនៅពីក្រោយរបាំត្រុដិហ្នឹងជាអីតាមម្សិលមិញហ្នឹងពិធីករគាត់និយាយហ្នឹងខ្ញុំដើម្បីជាការចែកម្លែកទៅកាន់បងអូនដែលគាត់អត់ដឹងដូចគ្នារបាំត្រុដិនេះគឺជារបាំដ៏មានប្រជាប្រិយភាពគួរឲ្យកត់សម្គាល់ក្នុងចំណោមរបាំប្រពៃណីខ្មែរហើយតាមជំនឿគេលេងរបាំត្រុដិនឹងដើម្បីបណ្ដេញឧបទ្រពចង្រៃក្នុងឆ្នាំចាស់ហើយនាំមកនូវភាពសប្បាយសប្បាយប្រកបដោយសុភមង្គលសម្រាប់ឆ្នាំថ្មីដែលសត្វប្រើសក្នុងរឿងហ្នឹងគឺគេតំណាងឲ្យឧបទ្រពចង្រៃបងប្អូនអញ្ចឹងបានជាព្រានហ្នឹងគាត់ព្យាយាមបាញ់សម្រាប់សត្វប្រើសហ្នឹងអរគុណលោកឲ្យប្រឹងភ័យអរគុណកងោព្រីចេញជួយផុតប្រឹងផុតឲ្យវាសាទុំសោងទៅចេញរាលោកឲ្យព្រៀនបាញ់អរប្រឹងស្ដាប់ព្រៀនបាញ់អរប្រឹងស្ដាប់ហើយអ្នកកុំខ្មងប្លង់ចប់ពុំណែឯងរត់តែអរគុណលោកឲ្យរៀបដំអណាខ្ញុំពិតជាចង់ធ្វើការកោតសរសើរទៅកាន់បងក្រុមរបាំនឹងមែនតើពួកគាត់មើលទៅស្វាហាប់ហើយគាត់សម្ដែងខ្ញុំមានអារម្មណ៍ថាខ្ញុំជក់ចិត្តមែនតើទាំងសម្លេងទាំងកាយវិការអីលើកនេះគឺខ្ញុំចូលចិត្តហើយខ្ញុំសប្បាយចិត្តនឹងមើលមែនតើមកទៀតនេះគឺជា welcome speech របស់ CCO នៃមន្ទីរពេទ្យកម្ពុជា FCC បងប្អូនពួកគាត់ឡើងនិយាយសន្ទរកថាក៏ដូចជាស្វាគមន៍ថ្លែងអំណរគុណទៅកាន់អ្នកដែលមកទទួលសេវាកម្មនៅពេទ្យអញ្ចឹងទៅហើយបន្ទាប់មកទៀតនេះគឺយើងឈៀលបន្តិចដើម្បីរងចាំមើលរឿងដែលមានចំណងជើងថាសង្ឃឹមរឿងនេះគឺ based on true story របស់អ្នកដែលគាត់មកទទួលសេវាកម្មនៅពេទ្យនេះមកបងប្អូនខ្ញុំពិតជា recommend ឲ្យបងប្អូនទៅមើលរឿងហ្នឹងដោយសារនេះជាភាពយន្តខ្លីដំបូងរបស់មន្ទីរពេទ្យដែលគាត់ធ្វើឡើងហើយខ្ញុំគិតថាបងដែលអាច relate ជាមួយរឿងនេះបានណាប្រកាសជាទប់ទឹកភ្នែកអត់ជាប់ទេព្រោះអីសំបីតែខ្ញុំផ្ទាល់ហ្នឹងមានផ្នែកខ្លះនៃរឿងហ្នឹងវាជាផ្នែកតូចទេប៉ុន្តែខ្ញុំមើលហើយខ្ញុំមានអារម្មណ៍ថាអូលដើមកមែនតើសំខាន់តួគាត់មិនថាចាស់មិនថាក្មេងទេគាត់ដាក់មនោសញ្ចេតនាដល់ហ្មង
ធ្វើឲ្យយើងមើលទៅនេះបងប្អូនឃើញខ្ញុំឡើងព្យាយាមតបខ្លាចខូច make up ក្នុងកម្មវិធីប៉ុន្តែ ending គឺ happy ending អញ្ចឹង it's good ដែរបើសិនជាបងប្អូនចាប់អារម្មណ៍ចង់មើលរឿងហ្នឹងអាចមើលបាននៅថ្ងៃស្អែកនៅលើទំព័រ Facebook page របស់មន្ទីរពេទ្យកម្ពុជា FCC បងប្អូនម៉ោង 9 យប់អញ្ចឹងបងប្អូនអាចទៅ follow page គាត់ឲ្យហើយទៅស្អែកបានមើលរឿងខ្លីប៉ុន្តែអត្ថន័យរៀង deep ដែរអញ្ចឹងបន្ទាប់ពីមើលរឿងហើយរៀងបន្តិចហើយដើម្បីផ្លាស់ប្ដូរបរិយាកាសគឺមានជាម្ហូបឆ្ងាញ់ខ្ញុំនិយាយមែនណាម្ហូបថ្ងៃនេះគឺខ្ញុំញ៉ាំត្រូវមាត់គ្រប់មុខហ្មងឆ្ងាញ់ហើយយើងញ៉ាំជាមួយមនុស្សដែលយើងស្រឡាញ់ចូលចិត្តពួកគាត់សតើមនុស្សស្រួលមែនតើខ្ញុំអត់មានសម្ពាធទេថ្ងៃនេះហើយបងអ្នកជំនាញក៏ឈៀងព្រោះម្ហូបឆ្ងាញ់បរិយាកាសល្អជួបសតើអ្នកស្និទ្ធស្នាលនិយាយទៅថ្ងៃនេះពិតជាសប្បាយចិត្តហើយមានកិត្តិយសមែនតើដែលបានចូលរួមញ៉ាំអីហើយអត់ទាន់ចប់ទេណាបងប្អូនពួកគាត់មានជាការចាប់ឆ្នោតផ្សងសំណាងទៀតនិយាយទៅខ្ញុំសរសើរអ្នករៀបចំកម្មវិធីមែនតើរង្វាន់របស់គេមាន air fryer JBL speaker ហើយនិង purifier បងប្អូនហើយបងដែលគាត់ទទួលបានរង្វាន់មើលទៅគាត់សប្បាយចិត្តមែនតើមិនថារង្វាន់តូចរង្វាន់ធំទេពេលដែលត្រូវរង្វាន់ណាទាំងខ្ញុំទាំងគេគឺសប្បាយចិត្តតែសំខាន់ថ្ងៃនេះខ្ញុំអត់ត្រូវរង្វាន់អញ្ចឹងគឺខ្ញុំសូម enjoy ជាមួយនឹង dessert ចុងក្រោយនេះក៏ឆ្ងាញ់ដែរបងប្អូននិយាយទៅឆ្ងាញ់គ្រប់មុខហ្មងចាមើលតែគីឡូដឹងហើយកម្មវិធីចិត្តចប់មែនតើហើយប៉ុន្តែមានជាការអត់ចង់ទៅផ្ទះដោយសារសប្បាយពេកអញ្ចឹងមុនចាប់កម្មវិធីពួកខ្ញុំបានថតរូបជាមួយនឹងបង CCO របស់មន្ទីរពេទ្យហើយយើងក៏បានទទួលកាដូពីពួកគាត់ដែរនិយាយទៅ thoughtful ហើយ sweet ខ្លាំងមែនតើហ្មងអីដែលខ្ញុំរៀងស្ដាយហ្នឹងគឺពេលវេលាដែលយើង networking ថ្ងៃនេះគឺរៀងខ្លីអញ្ចឹងសង្ឃឹមថាកម្មវិធីក្រោយៗយើងអាចជួបគ្នាបានវែងជាងនេះចុងកម្មវិធីគឺយើងធ្វើ story ហើយនិយាយគ្នាលេងសំខាន់បានថត TikTok ទេបងប្អូនអូយថ្ងៃនេះមកមានជាកញ្ចប់ហ្មងនិយាយទៅជួបក្រុមនេះគឺសប្បាយអញ្ចឹងសង្ឃឹមថាជួបក្រុមគាត់នៅកម្មវិធីក្រោយៗទៀតអរគុណបងប្អូនដែលបានមើលវីដេអូនេះដល់ចប់ក៏ដូចជាអរគុណបងនៅខាងមន្ទីរពេទ្យកម្ពុជា for having us សង្ឃឹមជួបគ្នាឱកាសក្រោយទៀតអរគុណជម្រាបលា